70ទៅ71គីឡូក្រាមមានស្រុកអំណាពុកព្រែងក្រមបៃ3ពុកព្រែង7ស្រុកសាច់កដាលខេត្តកណ្ដាលបាត់ពិសោធន៍នៅសុខៀនដែលបង្គោលក្រហមផ្លប់ឆ្នាំដាក់រូបទី96ដង87ឈ្នះ6ដងចាញ់3ស្មើនិងធ្លាប់ធ្វើទីប្រកួតឲ្យសក្លោះកំបោះបង្ការប្រកួតនៅសុខៀន25ដងប្រកួតចុងក្រោយរបស់គេជួបនឹងកីឡាករថៃកំឡៃភេទលទ្ធផលចាញ់ដោយពិន្ទុវាយបង្គំគ្រូរបៀបអិនត្រីសំដៃរិទ្ធគ្រូមកមើលបច្ចុប្បន្នកលុកធនសុភីលោកអាណាក្រុមផ្លឹកក្រសួងកាពីជាអរលោកស្រីនិងកញ្ញាសូមស្វាគមន៍និងទាំងដៃជួអ្នកប្រដាល់កម្ពុជាដែលមកពីខេត្តកណ្ដាលមើលសូភីអាយបង្គុលភីវគេស្លៀកខោពណ៌ភីវវ័យ28ឆ្នាំកំពុងប្រមាណ70ទៅ71គីឡូក្រាមដូចគ្នាសកម្មភាពរបស់គេនៅស្រុកមើលខេត្តអាគុជាបទពិសោធន៍នៅសង្គមមាន125ដងសម្រាប់បុគ្គលឈ្មោះ90ឈ្នះ25ចាញ់10ស្មើនិងធ្លាប់ទទួលគូប្រកួតឲ្យសម្រាប់20ដងនៅលើសង្គមប្រកួតកាលជួបនឹងការកងកាយពីជាលោកសុភីស្មើដល់បន្ទូលវាយបង្គំទូលលៀបឥន្ទ្រីអព្រះលក្ខណ៍សីមាគ្រូបង្វឹកលោកអ៊ុនសុខមកពីក្រុមអសីរភូមិអលោកស្រីនិងកញ្ញាសូមស្វាគមន៍នៅផ្ទះដៃជូនអ្នកផ្ដាល់មកពីខេត្តអតិជាព្រះរាជាណាចក្រថៃអ៊ុនសេរីអសីរភូមិYeah.
ប្រគល់ភៀវតើគេឡើងប្រគល់ភៀវក៏បង្ការប្រគល់នៅក្នុងទឹកទី2